ជាទស well. ្សនីយជនជាទីមេត្រីសហរដ្ឋអាមេរិកបានប្រាប់ទៅកាន់ប្រទេសប៉ាព у អាស៊ីនូវេគីនេឲ្យចរចាអ្នកកិច្ចប្រំព្រៀងសន្តិសុខជាមួយនឹងប្រទេសជនហើយបានប្រមានថាកិច្ចប្រំព្រៀងជាមួយនឹងប្រទេសជននេះនឹងបងកអព្វិបាកក៏ដោយជាការខាត់បង់ជាច្រើនទៅដល់ប្រទេសប៉ាព у អាស៊ីនូវេគីនេនេះនេះបតាមការជំផ្សាយពីទីភ្នាក់ងារសាព័ត៌មានរយតើ មន្ត្រីជាន់ខ្ពស់ម្នាក់មកពីក្រសួងការបរទេសអាមេរិកបានជំរុញឲ្យប្រទេសប៉ាពូអាស៊ីនូវែលហ្គីនេចរចាការប្រอมព្រៀងสันติសឹកជាមួយចិនដោយประเมินថារាល់ការប្រอมព្រៀងสันติសឹកជាមួយប៉េកាំងនឹងត្រូវជົບផលវិបាកនៃការខាត់បងនេះបតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន रॉय តឺនៅក្នុងថ្ងៃចន្ទទី5ខែកុម្ភៈឆ្នាំ2024អនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Richard Wormer ធ្វើការកាត់សមគល់ខាងលើនៅក្នុងប័ណ្ណសម្ភារជាមួយសារព័ត៌មាន Sydney Morning Herald al ត្រូវបានចេញផ្សាយនៅថ្ងៃច័ន្ទសប្តាហ៍នេះការលើកឡើងរបស់លោកវឺម៉ានេះដែរកើតមានឡើងបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសប៉ាពូអាហ្ស៊ីណូវែលហ្គីនេលោកច াস ទីនកាឈិនโกបានប្រាប់រយទើក al ពីសប្តាហ៍មុនថាប្រទេសរបស់លោកកំពុងស្ថិតក្នុងកិច្ចចរចាជាមួយចិនស្ដីពីកិច្ចព្រមព្រៀងសន្តិសុខមួយតាមលោកកាឈិនโกចិនសន្យាផ្ដាល់ចំណុចបណ្ដោះបੰដាលបរិខារួមទាំងបច្ច័យវិជ្ជាតាមដានដល់ប៉ូលីសប៉ាពូអាហ្ស៊ីណូវែលហ្គីនេគូបញ្ជាក់ថាសហរដ្ឋអាមេរិក និង pastifeket ដែនអធិបុលរបស់ខ្លួនអររយៈពេលរອບទស្សវតមកហើយនឹងកំពុងព្យាយាមទប់ស្កាត់កុំឲ្យប្រតិតិនកោះក្នុងតំបន់នេះចោះកិច្ចប្រំពរងសន្តិសុខជាមួយចិនបន្តពីបេកាំងសម្រាប់បានកិច្ចប្រំពរងសន្តិសុខជាមួយប្រទេសសូលូមុនកាលពីឆ្នាំ2022